ជារិសុដោពុកម៉ែបងប្អូនដែលមានព័ត៌មាននៅសិទ្ធយោបតរក៏ដូចជានៅតាមគេហដ្ឋានផងដែរអរគុណបាទសូមអញ្ជើញរីជាមួយខ្ញុំបាទជាមួយនឹងបទបន្តផងដែរអរគុណ Chúc chúc
អរគុណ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 អរគុ
ថ្ងៃចង់ធ្វើអីក៏មិនចេញតោះតោះសំឡាញ់ដល់ម៉ោងចេញស្ដាប់ភ្លេងហើយកុំដកគ្នាសេះថ្ងៃនេះសេះចង់ដកមេទៅបងហើយ Friday night, I'm sick.
set rồi ngay trong phơi ấy có mình chèn to to sông lạnh đón mong trên sắp lên hai cấm đó khi set ngay ni set trong đó mê từ bóng hai Friday này ai đây nếp té huy mình xong set nạp ni set trong chung rẽ set trên mặt đón rom phong hồ phong công thạc cho mình đại bàn rom sắp bài tăng chất tốc rung set chào mà đón dục nâng trong rom tăng chất trong riêng riêng cruise ចឹងមកបងប្អូនអរគុណសុខសប្បាយសុខសុខសុខសប្បាយណាចាបញ្ជាក់ជួបបងបុលម្ដងទៀតព្រោះបងបុលគាត់សុខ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 សុ
lang khát khao trâu nè chấp sập liên mao phliem nưng a oi sa thuk doich mot a lok he da chun po chun po sam nang lo bai chai bai chai chuoy koa chang tae bo ban loi mao chuoy chai khong dai ro koa hai khun ke chai khnia chao chai a ne sam khan na oh nyom nang bong bon moe chma ha pe bong bol chuoy koa ha khon toh chop mong at ai koa hai a re re ni lai dai koa bong koa okay 1 2 3 oh ye bai at sot play san ne ooh oh toh ta sik dai lang yo sik tae អរិសកុនយកធ្វើជៀនបាក់ធ្វើជៀនបាក់ទៀតទៅឲ្យណាគេទៅឲ្យមកញ៉ាំអូអត់អីខ្ញុំមកត្រូវការដងបលបាក់ចាំមិនអោនទៅហ្នឹងណាបាក់មកបាក់ណាបាក់ដៃកដាលដៃកដាលចូលទេដៃណាចាអូយមកខ្ញុំបាក់ខ្លួនឯងមកកបាទេបាក់ទៅបាក់ទៅចាហ្នឹងហើយអ៊ូភ្លុកងែឃើញទេស្អាតយ៉ាងតែអូចាស់ញ៉ាំសិនណាកូនយកកម្លាំងសិនចាអូចាបីបាត់ជាប់គ្នាចាស្របជាមួយនឹងសុខុនថាប៉ែមជាប់មាត់បងបាទឆ្ងាញ់មិនបងឈ្ងុយជុំសុខុនញ៉ាំសុំបងបលឆ្ងាញ់បាទចុះប្រាប់ឲ្យថាថ្ងៃនេះរៀងស្ទីងធុំអូចឹងហ៎មុខដូចសល់ហាយបាច់ច្រើនក៏ដឹងដែរមុខនេះអូខេលោកគុនមានអីចង់និយាយបាទសំជើញអរគុណមែនខ្ញុំបាទសូមជម្រាបសួរដល់ពុកម៉ែបងប្អូនជាថ្មីម្ដងទៀតដែលមានវត្តមាននៅស៊ីយោផ្ទាល់បាទក៏ដូចជានៅតាមគេហដ្ឋានផងដែរបាទសង្ឃឹមថាពុកម៉ែបងប្អូននឹងសុខសប្បាយដូចជារូបខ្ញុំបាទផងដែរពួកគ្រួសារស្នាមញញឹមរបស់ពួកគាត់បាទគឺថាស្រស់ស្រាយមែនតើមកថ្ងៃនេះបាទជូនពរបងប្អូនទាំងអស់គ្នាមានសុខភាពល្អផងដែរបាទអរគុណចាអរគុណសុខុនយើងជួបគ្នានៅវគ្គក្រោយជាបន្តទៀតចាអរគុណណាស់សម្រាប់ពេលនេះពីកម្មវិធីសូមអនុញ្ញាតសម្រាប់មួយផ្លែ